ភ្នំគូលែនគឺជាជួរភ្នំមួយដែលស្ថិតនៅក្នុងខេត្តសៀមរាបនៃប្រទេសកម្ពុជាឧទ្យានជាតិព្រះជ័យវរ្ម័ននរោត្តមភ្នំគូលែនត្រូវបានបង្កើតឡើងនិងកំណត់ដោយព្រះរាជក្រឹត្យចាប់ថ្ងៃទី1ខែវិច្ឆិកាឆ្នាំ1993ដែលមានផ្ទៃសរុបចំនួន 37,500 ហិកតាដែលមានវិសាលភាពគ្របដណ្ដប់លើភ្នំចំនួន3មានភ្នំហប់ភ្នំគូលែននិងភ្នំក្បាលស្ពានភ្នំនីមួយៗមិនត្រឹមតែមានតួនាទីសំខាន់ក្នុងការជួយថែរក្សាលំនឹងបរិស្ថាននៅតំបន់អង្គរតាមរយៈប្រភពធនធានធម្មជាតិដ៏សម្បូរបែបមានព្រៃឈើប្រភពទឹកនិងជីវៈចម្រុះប៉ុណ្ណោះទេប៉ុន្តែវាមានអត្ថន័យជ្រៅជ្រះនិងមានតម្លៃជាប្រវត្តិសាស្ត្រសម្រាប់ព្រះរាជាណាចក្រកម្ពុជាដោយសារសំណង់ប្រវត្តិសាស្ត្រនិងស្ថានីយ៍បុរាណជាច្រើនកន្លែងត្រូវបានរកឃើញនៅទីនោះកន្លងមកភ្នំគូលែនធ្លាប់ទទួលបានងារជាឧទ្យានជាតិតាមព្រះរាជក្រឹត្យកាលពីឆ្នាំ1969ហើយបានក្លាយជាឧទ្យានជាតិទី2បន្ទាប់ពីឧទ្យានជាតិទី1តំបន់អង្គរត្រូវបានការពារនិងកំណត់ដោយព្រះរាជក្រឹត្យកាលពីឆ្នាំ1925ទីតាំងភូមិសាស្ត្រភ្នំគូលែនស្ថិតនៅក្នុងស្រុកស្វាយលើប៉ែកខាងកើតនិងប៉ែកខាងជើងស្រុកបន្ទាយស្រីប៉ែកខាងត្បូងនិងស្រុកវ៉ារិនប៉ែកខាងលិចហើយក្របដណ្ដប់លើឃុំចំនួន2ឃុំខ្នងភ្នំនៃស្រុកស្វាយលើនិងឃុំខុនរៀមនៃស្រុកបន្ទាយស្រីម្យ៉ាងទៀតឧទ្យាននេះព័ទ្ធជុំវិញដោយឃុំចំនួន4គឺឃុំបេងមីលីឃុំកន្ទួតនិងឃុំតាសោមនៃស្រុកស្វាយលើនិងឃុំត្បែងនៃស្រុកបន្ទាយស្រីឧទ្យានមានចម្ងាយ60គីឡូម៉ែត្រពីក្រុងសៀមរាបនិងប្រហែល25គីឡូម៉ែត្រពីប្រាសាទបន្ទាយស្រីភ្នំគូលែនគឺជាជួរភ្នំតូចមួយដែលមានកម្ពស់ខ្ពស់ល្មមហើយស្ថិតនៅភាគខាងត្បូងជួរភ្នំដងរែកភ្នំគូលែនលាតសន្ធឹងប្រវែងប្រហែល40គីឡូម៉ែត្រពីប៉ែកខាងលិចឈៀងខាងជើងទៅខាងកើតឈៀងខាងត្បូងហើយដែលមានចម្ងាយប្រហែល48គីឡូម៉ែត្រនៅខាងជើងក្រុងសៀមរាបកំពូលភ្នំទាំងអស់មានកម្ពស់ប្រហាក់ប្រហែលគ្នាដែលមានកម្ពស់ជាមធ្យម400ម៉ែត្រកម្ពស់ដែលខ្ពស់បំផុតគឺមានកម្ពស់487ម៉ែត្រតាមភូមិសាស្ត្រមួយផ្នែកធំនៃភ្នំគូលែនគឺជាថ្មភក់ហេតុដូច្នេះហើយវាមានសារៈសំខាន់ជាខ្លាំងក្នុងអាណាចក្រខ្មែរដែលបានផ្ដល់នូវវត្ថុធាតុដើមក្នុងការសាងសង់សំណង់ផ្សេងផ្សេងរួមមានទាំងប្រាសាទជាច្រើនក្នុងតំបន់អង្គរប្រភពសំខាន់ជាងគេគឺស្ថិតនៅប៉ែកអាគ្នេយ៍នៃភ្នំភ្នំគូលែននិយាយដាល់ឡៃជាភ្នំដែលមានទំហំធំជាងគេក្នុងចំណោមភ្នំតូចៗដោយបានបញ្ជាក់ខាងលើធម្មជាតិវិទូបារាំងឈ្មោះហងរីមហោតដែលបានមកដល់ភ្នំគូលែននៅពេលកណ្ដាលសតវត្សទី19បានចាត់ទុកភ្នំនេះជាខ្ពង់រាបដែលសាងក្នុងភ្នំមានសន្ឋានជីវាលទំនាបដែលមានវិសាលភាពធំល្វឹងល្វើយលាតសន្ធឹងតាមបណ្ដោយជួរភ្នំនឹងក្របដណ្ដប់ទៅដោយព្រៃក្រាស់ហើយមានកម្ពស់ប្រហែលពី300ម៉ែត្រទៅ400ម៉ែត្រនិងមានបណ្ដោយប្រវែង38គីឡូម៉ែត្រភ្នំគូលែនគឺជាទីតាំងប្រវត្តិសាស្ត្រដ៏សំខាន់មួយដែលបានបន្សល់ទុកនូវប្រាសាទបុរាណនិងស្ថានីយ៍បុរាណជាច្រើនកន្លែងរួមទាំងសហគមន៍មនុស្សផងដែរម្យ៉ាងទៀតភ្នំនេះបានក្លាយជាប្រធានបទដ៏សំខាន់សម្រាប់អ្នកសិក្សាស្រាវជ្រាវទាំងឡាយចាប់តាំងពីចុងសតវត្សទី19មករហូតដល់ពេលបច្ចុប្បន្នក្នុងនោះយើងឃើញមានការសិក្សាស្រាវជ្រាវនិងវិភាគទៅលើសំណង់បុរាណវត្ថុសិល្បៈសិលាចារឹកប្រៃឈើនិងប្រព័ន្ធផ្លូវទឹកធម្មជាតិទានាមានប្រាសាទប្រហែល20ត្រូវបានរកឃើញនៅលើភ្នំនេះភ្នំគូលែនត្រូវបានប្រជាពលរដ្ឋខ្មែរចាត់ទុកជាភ្នំសក្ការៈបូជានៅក្នុងប្រទេសកម្ពុជាហើយក៏ជាកន្លែងដែលជាទីពេញនិយមក្នុងធ្វើធម្មយាត្រាក្នុងចន្លោះពេលចុងសប្តាហ៍ពិធីបុណ្យវាជាកន្លែងដែលមានតួនាទីដ៏សំខាន់នៅតំបន់ប្រវត្តិសាស្ត្រចក្រភពខ្មែរនៅលើកំពូលភ្នំមានវត្តតូចមួយដែលមានតម្កល់បដិមាព្រះពុទ្ធមួយអង្គទម្រេតព្រះកាយដែលឆ្លាក់ចេញពីផ្ទាំងថ្មភ្នំតែម្ដងនៅក្បែរនោះដែរមានទឹកធ្លាក់ដែលជាការតាក់ទាញមួយសម្រាប់ទេសចរមួយទឹកកំសាន្តនៅជម្រាលភ្នំមានទីសក្ការៈតូចមួយដែលនៅទីនោះគេឲ្យឈ្មោះថាទឹកជប់គឺជាកន្លែងដែលទឹកផុសចេញពីក្នុងថ្មហើយត្រូវចាត់ទុកថាជាទឹកព្រះដែលហេតុនោះផុសចេញពីភ្នំសក្ការៈបូជាធនធានធម្មជាតិឧទ្យានជាតិភ្នំគូលែនជាតំបន់ការពារធម្មជាតិមួយនៅលើភ្នំនេះវាមានឈ្មោះជាផ្លូវការថាឧទ្យានជាតិព្រះជ័យវរ្ម័ននរោត្តមភ្នំគូលែនដែលមានទីស្ថិតនៅក្នុងស្រុកស្វាយលើងនិងស្រុកវ៉ារិនភ្នំគូលែនក្របដណ្ដប់ដោយព្រៃស្រោងដែលជាប្រភពធនធានដ៏សំខាន់មួយក្នុងការទាក់ទាញទឹកភ្លៀង
អ្នកស្រាវជ្រាវជនជាតិបារាំងមួយឈ្មោះហ្សង់ប៊ូបេដែលបានសិក្សាអំពីភូមិសាស្ត្រភ្នំគូលែនកាលពីពាក់កណ្ដាលសតវត្សរ៍ទី20បានបញ្ជាក់ថាភ្លៀងចាប់ផ្ដើមធ្លាក់នៅតំបន់ភ្នំគូលែនមុនតំបន់វាលរៀបនៃខេត្តសៀមរាបដែលចាប់ផ្ដើមនៅរវាងខែមីនាឬខែមេសាការសិក្សាខាងលើបានបញ្ជាក់ឲ្យយើងឃើញថាតំបន់ភ្នំគូលែនបានទទួលបានទឹកភ្លៀងច្រើនក្នុងមួយឆ្នាំមួយឆ្នាំទឹកភ្លៀងជាមធ្យមប្រចាំឆ្នាំនៅតំបន់ភ្នំគូលែនមាន2000មីលីម៉ែត្រហេតុនេះភ្នំគូលែនជាប្រភពទឹកធម្មជាតិដ៏សំខាន់សម្រាប់ចិញ្ចឹមតំបន់វាលរៀបខាងក្រោមតាមការសិក្សាស្រាវជ្រាវរបស់លោកវ៉ាន់លីអែកាលពីឆ្នាំ2012កន្លងទៅតំបន់ភាគខាងត្បូងនៅក្នុងភ្នំគូលែនមានសន្តានជារាងបាតខ្ទះប្រៀបដូចជាអាងស្តុកទឹកដ៏ធំមួយដែលបានចំហមកពីទឹះពីយោបទឹកភ្លៀងត្រូវបានស្ថិតមួយរយៈនៅក្នុងអាងទឹកធម្មជាតិនោះដែលអ្នកស្រុកហៅថាអន្លង់បន្ទាប់មកក៏ហូរចុះមកក្រោមតាមប្រព័ន្ធផ្លូវទឹកធម្មជាតិតូចៗជាច្រើននៅលើខ្នងភ្នំដែលប្រមូលទឹកមកចាក់បំពេញហើយបណ្ដាញផ្លូវទឹកធំធំខាងក្រោមមុនហូរចាក់ទៅបឹងទន្លេសាបម្យ៉ាងទៀតទឹកដែលហូរធ្លាក់ពីប្រព័ន្ធផ្លូវទឹកខាងលើនោះបានប្រមូលផ្ដុំបង្កើតជាតំបន់ទឹកធ្លាក់ដ៏សែនមនោរម្យមួយដែលទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិប្រព័ន្ធផ្លូវទឹកធម្មជាតិដែលមានពីភ្នំគូលែនបាននាំមកទឹកហូរធ្លាក់ចុះស្រាប់ទៅតាមសន្តានដីដែលមានលក្ខណៈជំរាលដែលខ្ពស់ពីទឹះអេសាននិងធ្លាក់ចុះទៀតនៅទឹះនិរតីរហូតដល់បឹងទន្លេសាបក្នុងនោះមានស្ទឹងសៀមរាបស្ទឹងពួកនិងស្ទឹងរលួសចំណែកនៅតំបន់ប៉ែកខាងក្រោមនៃតំបន់ភ្នំគូលែនគឺជាវាលទំនាបលាតសន្ធឹងល្វឹងល្វើយដែលអំណោយផលដល់ការធ្វើកសិកម្មនិងការតាំងទីលំនៅចាប់តាំងពីសម័យបុរាណរៀងមកប្រជារាស្ត្រខ្មែរបានមកតាំងទីលំនៅយ៉ាងច្រើនកុះកនៅតំបន់វាលទំនាបនិងជិតបឹងទន្លេសាបដោយការពឹងផ្អែកលើប្រព័ន្ធទឹកផ្លូវទឹកទាំងឡាយខាងលើដែលមានប្រភពពីភ្នំគូលែនសំណាងក្នុងការដាក់បញ្ចូលជាបេតិកភណ្ឌពិភពលោកទីតាំងភ្នំគូលែនត្រូវបានរដ្ឋាភិបាលកម្ពុជាដាក់ស្នើជាសំណើក្នុងការបញ្ចូលជាបេតិកភណ្ឌពិភពលោកនៅថ្ងៃទី1ខែកញ្ញាឆ្នាំ1992សម័យអង្គរភ្នំគូលែនមានឈ្មោះដើមថាមហិន្ទ្រពតដែលត្រូវបានគេចាត់ទុកជាទីតាំងកំណើតនៃអាណាចក្រអង្គរវាជាកន្លែងដែលព្រះបាទជ័យវរ្ម័នទី2ប្រព្រឹត្តធ្វើពិធីទេវរាជនិងប្រកាសឯករាជ្យពីប្រទេសជ្វាក្នុងឆ្នាំ802ដែលជាពេលដែលសម័យអង្គរកើតឡើងភ្នំនេះជាទីក្រុងរបស់ចក្រភពខ្មែរអាណាចក្រខ្មែរដំបូងគេចិត្តកន្លះសតវត្សមុនពេលបដូរទៅហិហរឡៃដែលឥឡូវនេះហៅថារលួសប្រាសាទបុរាណតាមរយៈការសិក្សាស្រាវជ្រាវនិងរករកនៅលើភ្នំគូលែនចាប់តាំងពីចុងសតវត្សទី19មកប្រាសាទបុរាណជាច្រើនត្រូវបានកត់ត្រានិងចុះក្នុងបញ្ជីសារពើភ័ណ្ឌប្រាសាទបុរាណប្រាសាទបុរាណទាំងនោះភាគច្រើនត្រូវបានកសាងក្នុងរាជព្រះបាទជ័យវរ្ម័នទី2នាដើមសតវត្សទី19ពិនិត្យជារួមប្រាសាទបុរាណដែលត្រូវបានរកឃើញរហូតមកដល់សព្វថ្ងៃភាគច្រើនត្រូវបានកសាងឡើងអំពីឥដ្ឋជាប្រភេទសំណង់ទោលដែលមានតួប៉មតែមួយនៅលើខឿនសង់អំពីថ្មបាយក្រៀមនិងមានកំពែងសង់អំពីឥដ្ឋនិងប្រាសាទមួយចំនួនទៀតជាប្រភេទសំណង់ដែលមានតួប៉មច្រើនស្ថិតនៅជាជួរព័ទ្ធជុំវិញដោយកំពែងថ្មបាយក្រៀមចំណែកប្រាសាទក្រៅរមាសជាប្រភេទសំណង់អំពីថ្មបាយក្រៀមទាំងតួប៉មថែវនិងកំពែងព័ទ្ធជុំវិញលើកលែងតែគ្រឿងលម្អស្ថាបត្យកម្មដែលរចនាលើថ្មភក់ប្រាសាទនេះត្រូវបានកសាងឡើងក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី7នៅសតវត្សទី13នៅកំឡុងដើមសតវត្សទី20ប្រាសាទមួយចំនួនត្រូវបានរកឃើញនៅលើភ្នំគូលែនមានដូចជាប្រាសាទដំរីក្រាបប្រាសាទអូបគង់ប្រាសាទអ្នកតាប្រាសាទក្រហមជាដើមលុះរហូតមកដល់ឆ្នាំ1936ប្រាសាទបុរាណមួយចំនួនទៀតត្រូវបានរកឃើញមានដូចជាប្រាសាទប៊ូនីប្រាសាទរោងចិនប្រាសាទរោងអារ្យប្រាសាទខ្លាឃ្មុំជាដើមតាមរយៈសំណង់ស្ថាបត្យកម្មទាំងនោះអ្នកសិក្សាស្រាវជ្រាវជនជាតិបារាំងឈ្មោះហ្វីលីបស្តែនបានកំណត់រចនាបថបន្ថែមមួយទៀតក្នុងចំណោមរចនាបថសិល្បៈខ្មែរសម័យមុនអង្គរគឺរចនាបថគូលែន